iOS 11.1 បានចេញជាផ្លូវការដើម្បីជួសជុលទៅលើបញ្ហាមួយចំនួនសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Cambodia Update ទីបំផុតក្រុមហ៊ុន Apple បានបញ្ចេញ iOS ចំនួនថ្មីមួយផ្សេងទៀតហើយដែលជាកំណែអាប់ដេតថ្មីនឹងចុងក្រោយគេសម្រាប់ប្រើប្រាស់នៅលើម៉ាស៊ីន iPhone, iPad និង iPod Touch ដែលកំណែអាប់ដេតនេះដោះស្រាយទៅលើបញ្ហានៅលើ Keyboard, Siri និង Camera Filter ដូចនេះសម្រាប់អ្នកដែលកំពុងតែប្រើប្រាស់ iOS 11កំណែចាស់ទាំងអស់ហើយកំពុងតែជួបបញ្ហាគឺអាចដំឡើងទៅកាន់ប្រព័ន្ធប្រតិបត្តិការ iOS 11.1 ជាសាធារណៈបានព្រោះវាអាចជួយដោះស្រាយបញ្ហាដែលមានកន្លងមកឲ្យទៅរកភាពប្រសើរជាងមុនដោយគ្រាន់តែចុចទៅកាន់ setting general software update download និង install ជាការស្រេចក្រឡេកមកមើល game computer watchdog ពេលនេះកំពុងដាក់ឲ្យទាញយកឥតគិតថ្លៃក្នុងរយៈពេលខ្លីហើយចំពោះការដាក់ឲ្យទាញយកមិនគិតថ្លៃនេះផងដែរគឺដាក់ឲ្យមានរយៈពេលខ្លីមានថ្ងៃកំណត់ដោយថ្ងៃដាក់ទាញយកគឺចាប់ពីថ្ងៃទី7ខែវិច្ឆិកាដល់ថ្ងៃទី13ខែវិច្ឆិកាប្រសិនបើទីមិនតន់នោះគឺផុតហើយក៏សូមបញ្ជាក់ប្រិយមិត្តផងដែរថា Watch Dogs គឺជាហ្គេមប្រភេទ Open World មានការផ្សងព្រេងនិងការបាញ់វាយប្រហារហើយចំពោះសាច់រឿងគឺនិយាយពីការតាមសងសឹកអ្នកដែលសម្លាប់ក្មួយរបស់តួអង្គនោះ Watch Dogs វគ្គចាស់នេះតម្រូវឲ្យយើងលេងបំពេញភារកិច្ចម្នាក់ឯងហើយគេបានដាក់ទីក្រុង Chicago ជាទីក្រុងគោលធំដែលឲ្យយើងដើរឬបើកឡានអុកឡុកក្នុងទីក្រុងដោយការហែកយ៉ាងសប្បាយក្នុងហ្គេម Watch Dogs ដូចនេះសម្រាប់ប្រិយមិត្តដែលមិនទាន់បានលេងនិងចង់លេងម្ដងទៀតអាច download ពី Uplay បានដោយវាមិនគិតថ្លៃឡើយក្នុងរយៈពេលដែលបានបញ្ជាក់ពីខាងលើសូមអរគុណសម្រាប់ការទស្សនាសូមរង់ចាំតាមដានព័ត៌មានថ្មីផ្សេងៗទៀតនៅវីដេអូក្រោយ That you'll never